សិង្ហបុរីនៅតែបន្តវាឆ្នះហុងកុងជា mitglied នៃរដ្ឋវត្ថុកំពូលប្រចាំតំបន់អាស៊ីសិង្ហបុរីដែលជាប្រទេសដែនកោះតូចមួយនិងគ្មានធនធានធម្មជាតិដោយប្រទេសដីបានបន្តយកបានបន្តវាឆ្នះហុងកុងដោយរសារបានដំណើរជា mitglied នៃរដ្ឋវត្ថុកំពូលប្រចាំតំបន់អាស៊ី នេះយោងតាមការចុបផ្សាយចុងក្រោយរបស់របាយការណ៍សន្ទុះមិច្ឆៈមណ្ឌលហិរញ្ញវត្ថុសកលហៅកាត់ថា GFCI ដែលធ្វើឡើង2ដងនៅក្នុងមួយឆ្នាំប្រទេសសង្គមបរិយានៅក្នុងឆ្នាំ2024នេះបានបន្តថាឆ្នះហុងកុងដោយរដ្ឋាភិបាលដំណែងជាមិច្ឆៈមណ្ឌលហិរញ្ញវត្ថុកម្ពុជាប្រចាំតំបន់អេស៊ីនេះយោងតាមរបាយការណ៍សន្ទុះមិច្ឆៈមណ្ឌលហិរញ្ញវត្ថុសកលហៅកាត់ថា GFCI ដ <imitation> ែលធ្វើឡើងដោយក្រុមហ៊ុន Zydyen Group មានមូលដ្ឋាននៅទីក្រុងរ៉ងនៅទីក្រុងឡុងប្រទេសអង់គ្លេសនិងវិទ្យាស្ថានអភិវឌ្ឍន៍ចិនមានមូលដ្ឋាននៅទីក្រុងសិនចិននៃប្រទេសចិនការស្ទុំតិត៍ដែលធ្វើឡើងនៅក្នុងចំណោមមិច្ឆៈមណ្ឌលហេរៃវត្ថុទាំង121នៅទូទាំងពិភពលោកនេះបានបង្ហាញថានៅក្នុងកម្រិតពិភពលោកទីក្រុងញូវយ៉កនៃប្រទេសសហរដ្ឋអាមេរិក បានជាប់ចំណាត់ថ្នាក់លេខ1ទីក្រុងឡុងនៃប្រទេសអង់គ្លេសបានជាប់ចំណាត់ថ្នាក់លេខ2សិង្ហបុរីជាប់ចំណាត់ថ្នាក់លេខ3ហុងកុងនៃប្រទេសចិនជាប់ចំណាត់ថ្នាក់លេខ4ហើយទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូនៃសហរដ្ឋជាប់ចំណាត់ថ្នាក់លេខ5សូមបញ្ជាក់ទុជនព័ត៌មានថាប្រទេសសិង្ហបុរីបាន varchar ហុងកុងក្លាយជាមកិច្ចម្ដលហេរ៉ៃវឌ្ឍុកម្ពុលប្រចាំតំបន់អាស៊ីក្នុងឆ្នាំ2022 ការដាក់ចំណាត់ថ្នាក់មជ្ឈមណ្ឌលហេរ៉ូវត្ថុថ្នាក់ដំបន់នឹងពិភពលោកនេះត្រូវបានធ្វើឡើងដោយប្រើប្រាស់បញ្ជាក់កទេវីតម្លាយមួយដែលរួមបញ្ចូលការដាក់ចំណាត់ថ្នាក់ពីអ្នកចូលរួមនៅក្នុងការស្ទង់មតិនិងម៉ូដែលស្ថិតិមួយដែលផ្អែកលើទិន្នន័យនិងបរមាណវិស័យដែលទាំងពេលនេះដែលទាំងពីនេះត្រូវបានបញ្ជូលគ្នាដើម្បីបង្កើតចំណាត់ថ្នាក់ចុងក្រោយ